These are today's topic and objectives. Let's solve the problem. Sudai បងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ការសិក្សាអំពីបរិស្ថានសម្រាប់ឆ្នាំមូលដ្ឋានរបស់យើងអ្នកគ្រូសង្ឃឹមថាបងប្អូននឹងយល់ចិត្តមុខវិជ្ជានេះដូច្នេះយើងនឹងចាប់ផ្ដើមជាមួយគ្នាជាមួយនឹងមេរៀនដំបូងរបស់យើងគឺសេចក្តីផ្ដើមអំពីបរិស្ថានសម្រាប់អ្វីដែលយើងនឹងសិក្សាគឺយើងនឹងសិក្សាអំពីទី1អ្វីទៅជាបរិស្ថានហេតុអ្វីបានជាយើងចាំបាច់សិក្សាអំពីបរិស្ថានហើយតើអ្វីខ្លះជាបញ្ហាបរិស្ថាននៅលើពិភពលោកយើងសិក្សាផងដែរអំពីបញ្ហាបរិស្ថាននៅក្នុងប្រទេសកម្ពុជានិងការឆ្លើយតបទៅនឹងបញ្ហាបរិស្ថានរបស់រាជរដ្ឋាភិបាលចាដូច្នេះយើងមកមើលទាំងអស់គ្នាអំពីនិយមន័យនៃបរិស្ថានពាក្យថាបរិស្ថានគឺសំដៅទៅលើពិភពមានជីវិតនិងពិភពគ្មានជីវិតទាំងឡាយដែលស្ថិតនៅជុំវិញខ្លួនយើងបរិស្ថានអាចចែកចេញជា3ទី1គឺបរិស្ថានធម្មជាតិបរិស្ថានធម្មជាតិគឺសំដៅទៅលើអ្វីៗគ្រប់យ៉ាងដែលកើតឡើងដោយធម្មជាតិអាចមានជាទឹកជ្រោះភ្នំព្រៃឈើឬក៏ជីវិតសត្វមនុស្សទាំងឡាយ